គឺថ្ងៃនេះគឺបើតាមអ្វីដែលជាប្រសាសន៍របស់លោកខូយរីដាដែលជាអភិបាលខេត្តពោធិ៍សាត់ហ្នឹងគឺលោកបាននិយាយថានៅខេត្តពោធិ៍សាត់ហ្នឹងមានទីតាំងយ៉ាងហោចក៏4ដែរដែលថៃគ្រប់គ្រងកំពុងតែគ្រប់គ្រងនេះហើយទីតាំងទាំង4ហ្នឹងគឺមានតំបន់ចមួយតំបន់ទីតាំងស្ពានជ័យជំនះគឺស្ពានមេទឹកឃើញហើយភ្លុកដំរីនិងច្រកជ័យជំនះគឺច្រក56និយាយទៅអាចច្រកជ័យជំនះហើយនឹងភ្លុកដំរីមិញនេះមាននៅក្នុងសេចក្តីរាយការណ៍របស់ក្រសួងការបរទេសកាលពីប្រហែលសប្តាហ៍មុនហ្នឹងគឺមានចឹងមែនប៉ុន្តែឥឡូវថែម2ទៀតតំបន់ចមួយនិងទីតាំងស្ពានជ័យជំនះឬស្ពានមេទឹកហ្នឹងគឺក្រសួងការបរទេសរដ្ឋាភិបាលកម្ពុជាអត់ដែលប្រកាសទេហើយអាតំបន់ចមួយឬក៏ស្ពានជ័យជំនះស្ពានមេទឹកហ្នឹងមាននៅក្នុងសេចក្តីរាយការណ៍របស់លោកអ៊ុំសំអានដែលរាយការណ៍តក្រោយមកដែលរហូតតទៅនៅក្នុងការដែលគាត់រកឃើញថាមានដល់ទៅ40ទីតាំងហ្នឹងក៏មានតំបន់ទាំងអស់នេះឥឡូវនេះខាងរដ្ឋាភិបាលកម្ពុជាអភិបាលខេត្តមកលើកឡើងបែបនេះខ្ញុំមិនដឹងថាតើនឹងមានបញ្ហាអីសម្រាប់លោកខុយរីដាទៀតទេដែលហ៊ាននិយាយថាថៃឈរជើងទីតាំងចំពោះខ្ញុំវិញខ្ញុំថានេះគឺជាភាពក្លាហានរបស់លោកខុយរីដាហើយជាការនិយាយការពិតខ្ញុំសូមសរសើរឲ្យនិយាយការពិតអត់មានទៅនិយាយការពិតថាយើងបាត់ដីកន្លែងណាហើយថាយើងនឹងជាអ្នកក្បត់ជាតិទេគឺជាការដែលត្រឹមត្រូវបំផុតដើម្បីឲ្យមានភ័ស្តុតាងជាប្រវត្តិសាស្ត្រថាយើងបាត់មែនចោលលួចមែនដើម្បីឲ្យប្រជាពលរដ្ឋនាំគ្នាទាមកវិញអត់មានទៅរករឿងគេដែលនិយាយថាតំបន់នេះបាត់ថាយើងញុះញង់នៅពេលដែលតំបន់នោះបាត់មែនទេខ្ញុំសូមសរសើរលោកខុយរីដាដែលលោកមានភាពក្លាហានគ្រប់គ្រាន់មិនដឹងថានឹងរងអធិពលគេនឹងហៅទៅផឹកតែចត់យ៉ាងណាទេប៉ុន្តែខ្ញុំគិតថានេះគឺជាព័ត៌មានដែលបានមកពីខាងមន្ត្រីខេត្តពោធិ៍សាត់ខ្លួនឯងដែលសោកស្ដាយដែលបាត់ដីខ្មែរដែលថៃគ្រប់គ្រងបានដែលខ្មែរធ្លាប់ឈរជើងហើយលោកបញ្ជាក់ប្រាប់សារព័ត៌មានក្នុងស្រុកទៀតថានៅតំបន់ថ្មដាហ្នឹងគឺប្រជាពលរដ្ឋដែលរងគ្រោះគឺមានច្រើនគ្រួសារចូលទៅផ្ទះសម្បែងវិញអត់បានទេគាត់ថាកងទ័ពថៃហុំព័ទ្ធផ្ទះសម្បែងប្រជាពលរដ្ឋចំនួន39គ្រួសារនៅនឹងហុំព័ទ្ធដែលគាត់និយាយថាការឈ្លានពានរបស់ថៃនេះធ្វើឲ្យប្រជាពលរដ្ឋនិយាយទៅសរុបទៅលើសពី80គ្រួសារហើយណោះដែលរងផលប៉ះពាល់ដោយផ្ទាល់ណាដែលក្នុងនឹង39គ្រួសារហ្នឹងគឺបាត់បង់លំនៅឋានទាំងស្រុងតែម្ដងគឺចូលទៅវិញអត់បានចាំបានបងប្អូនយើងឃើញតួលេខថ្មីទៀតហើយនេះហើយគឺធ្វើឲ្យយើងកាន់តែគិតថាគួរតែដាក់ពាក្យប្តឹងឲ្យកាន់តែឆាប់តាមតែអាចធ្វើទៅបានទៅអង្គការសហប្រជាជាតិសំទោសទៅតុលាការយុតិធធអន្តរជាតិនិងតុលាការព្រហ្មទណ្ឌអន្តរជាតិហើយតកតងនឹងរឿងតុលាការយុតិធធអន្តរជាតិនិងតុលាការព្រហ្មទណ្ឌអន្តរជាតិនេះគឺមន្ត្រីរដ្ឋាភិបាលក្រៅប្រទេសថាលោកហ៊ុនម៉ាណែតក៏ហក់បោកប្រាស់ប្រជាពលរដ្ឋខ្មែររឿងបណ្ដឹងនៅតុលាការព្រហ្មទណ្ឌយុតិធធអន្តរជាតិហ្នឹងហេតុអីបានជាមន្ត្រីបកប្រឆាំងឬក៏រដ្ឋាភិបាលក្រៅប្រទេសឈឺឆ្អាលនឹងរឿងការបោកប្រាស់របស់រដ្ឋាភិបាលអីយ៉ាងម៉េចព្រោះរដ្ឋាភិបាលកម្ពុជាតាមរយៈសាររបស់លោកហ៊ុនម៉ាណែតផងលោកហ៊ុនសែនផងឬក៏មន្ត្រីគណៈបកប្រជាជនកម្ពុជានិងអ្នកដែលអែបអបឡែបឡប់នឹងឃោសនិករបស់គណៈបកប្រជាជនកម្ពុជាម៉ោងណាក៏គេប្រាប់ថាបណ្ដឹងនឹងគេដាក់បណ្ដឹងហើយដាក់តាំងតែពីថ្ងៃទី15ខែមិថុនាឆ្នាំ2025មកម្លេះហេតុអីបានជាយើងមិនព្រមជឿថារដ្ឋាភិបាលបានដាក់ពាក្យបណ្ដឹងការពិតមិនមែនជាបណ្ដឹងទេយើងទាំងអស់គ្នាក៏ដឹងដែរនៅថ្ងៃទី15ខែមិថុនាឆ្នាំ2025កម្ពុជាបញ្ជូនសេចក្តីជូនដំណឹងប្រាប់ទៅតុលាការយុត្តិធម៌អន្តរជាតិ ICJ ថាខ្លួនគ្រងនឹងប្តឹងតាក់ទងនឹងតំបន់មុំ3ប្រាសាទតាមាន់តូចប្រាសាទតាក្របីនិងប្រាសាទតាមាន់ធំតំបន់4នេះដែលកម្ពុជាជូនដំណឹងថានឹងប្តឹងបើទោះបីសេចក្តីជូនដំណឹងនឹងអត់ត្រូវការអីទាំងអស់នៅក្នុងប្រព័ន្ធតុលាការយុត្តិធម៌អន្តរជាតិមួយនេះព្រោះអីយើងអត់ចាំបាច់ទៅជូនដំណឹងអំពីការគ្រងប្តឹងទេបាត់ល្មើសកើតឡើងយើងប្តឹងអត់ចាំបាច់ទៅប្រាប់ប៉ូលីសមេឃុំមេភូមិថាស្អែកខ្ញុំនឹងដាក់ពាក្យប្តឹងជូនដំណឹងមុនតែខ្ញុំនឹងដាក់ពាក្យប្តឹងអត់បាច់ទេព្រោះទៅក្នុងប្រព័ន្ធតុលាការបើអត់ទាន់មានពាក្យបណ្ដឹងគឺយើងអត់ទាន់បានប្តឹងហើយបើយើងដាក់ពាក្យបណ្ដឹងត្រឹមត្រូវទៅគេកត់ត្រាទៅគេមានបញ្ជីទៅគេចាប់ផ្ដើមយកទៅស៊ើបអង្កេតថាមានបណ្ដឹងជាផ្លូវការអញ្ចឹងសេចក្តីជូនដំណឹងនេះគឺជាអាសាបងមកខែមិនមែនជាបណ្ដឹងទេកុំបោកប្រាស់ប្រជាពលរដ្ឋអីលោករងការបោកប្រាស់ប្រជាពលរដ្ឋនឹងច្រើនអាណិចពេកហើយអញ្ចឹងកាត់បន្ថយអាសាហ្នឹងក៏ល្អដែរប៉ុន្តែយ៉ាងណាលោកអ៊ុំសំអានគាត់សំអាងចេះគាត់ថាមកដល់ថ្ងៃទី16ខែមករាឆ្នាំ2026នេះក្រុមការងាររបស់រដ្ឋាភិបាលក្រៅប្រទេសផ្នែកច្បាប់ផ្នែកអីហ្នឹងស្រាវជ្រាវអស់ហើយនៅប្រព័ន្ធគេហទំព័ររបស់តុលាការយុត្តិធម៌អន្តរជាតិ ICJ ទៅរកមើលបណ្ដឹងដែលខ្មែរដាក់ប្តឹងគាត់ថាដូចទៅសំភ្លើងយៈទៅរមើលទៅរស្អីក៏តែមិនឃើញដែរព្រោះអីបណ្ដឹងដែលមានជាផ្លូវការអត់មានបណ្ដឹងរបស់កម្ពុជារឿងព្រំដែនថៃក្នុងសម័យឆ្នាំ2025នេះទេមានដែរតាំងពីយូរហើយមានតាំងពីឆ្នាំ
ទស្សវត្សឆ្នាំ60មានតាំងពីម្លងទស្សវត្សឆ្នាំ2000ដែលមានរឿងប្រាក់ពហិរឿងអីហ្នឹងគឺធ្លាប់មានបណ្ដឹងចឹងមែនប៉ុន្តែបណ្ដឹងដែលកំពុងតែចាត់ការឲ្យដែលគេទទួលយកទៅមើលគឺអត់មានបណ្ដឹងតាក់ទងនឹងរឿងមុំបីប្រាសាទតាកបីប្រាសាទតំមន់តូចប្រាសាទតំមន់ធំដោយអ្វីដែលកម្ពុជាគ្រាន់តែជូនដំណឹងហើយខ្ញុំអត់ឆ្ងល់ទេលោកអ៊ុំសំអានអត់ចាំបាច់ទៅរកមើលនៅក្នុងគេហទំព័ររបស់ ICJ ឬក៏តុលាការព្រហ្មទណ្ឌអន្តរជាតិស្រុកយៈណាទេគេគ្មានទៅចោះបញ្ជីអីអញ្ចឹងទេព្រោះវាខុសនីតិវិធីតុលាការយើងដាក់ពាក្យប្តឹងយើងទៅជូនដំណឹងខុសអានីតិវិធីហ្នឹងអ្នកណាគេយកមកចោះបញ្ជីយើងទៅជួបតែកាឡាបញ្ជីគេមិនទាំងឲ្យថតរូបផងព្រោះដោយសារវាអត់មាននីតិវិធីគេធ្វើអញ្ចឹងកើតហើយយើងចេះតែចង់ស្អំចិត្តប្រជាពលរដ្ឋហ្នឹងយករូបថតស្រោមសវត្ថមួយស្លឹកហ្នឹងដើរទៅតុលាការនេះតុលាការនោះគឺថាទូងស្គរឲ្យធ្លុះស្គរអស់ដើម្បីឲ្យប្រជាពលរដ្ឋថាកម្ពុជាប្តឹងហើយលទ្ធផលគឺវាជាកំបិតចិត្តដងឯងទៅវិញទៀតអាបណ្ដឹងអត់បានដាក់ពាក្យប្តឹងតែដូចជាគម្រាមកំឡាថៃទៅថាណាកុំវាយខ្មែរប្រយ័ត្នប្តឹងដល់តែអត់បានដាក់ពាក្យប្តឹងផងគ្រាន់តែជូនដំណឹងគេវាយយើងខ្ទេចខ្ទីអានេះវាទៅជាកម្មពៀយើងទៅវិញទៀតចលោគេផងថាគ្រាន់តែថាចលោសាកមើលខ្លាចគេវាយយើងការពារចលោគេបង្អើលអានេះគេហៅលើកស្នាកំឡាក្អែកឥឡូវមិនមែនតែលើកស្នាក្អែកមកព្រួតខ្វាចខ្ញៅយកធ្ងន់ខ្លួនតែម្ដងបាទយ៉ាស្នាក៏អត់ក្របអត់ព្រួញអាធ្ងន់ខ្លួនគឺត្រូវគេវាយយកដីយើងអស់មក40ទីតាំងអញ្ចឹងទៅអានេះគឺជារឿងមួយដែលគ្រោះថ្នាក់មែនតើដោយសារអីទី1គឺការធ្វើនយោបាយប្រជាធិបតេយ្យទី2គឺធ្វើឲ្យប្រជាពលរដ្ឋនឹងលែងទុកចិត្តរដ្ឋាភិបាលលែងទុកចិត្តនឹងឲ្យជឿទុកចិត្តអីក៏លែងជឿដែរព្រោះតែជឿទុកចិត្តរដ្ឋាភិបាលថាដោះស្រាយបញ្ហាព្រំដែនអាម៉េចបើរឿងប្រប៉ិនមេឃថាដាក់ពាក្យប្តឹងឥឡូវបណ្ដឹងនឹងគេរកអត់ឃើញសោះហើយរដ្ឋាភិបាលអត់បំភ្លឺអីទាំងអស់តាំងពីខែ6មកគឺ17ខែហ្នឹងហេតុអីបានជាតុលាការមួយនេះបើដាក់ពាក្យប្តឹងមែនហេតុអីគ្រាន់តែដំណឹងជូនដំណឹងសេចក្តីប្រកាសព័ត៌មានរបស់តុលាការ ICJ នេះប្រាប់ថាទទួលបណ្ដឹងខ្មែរតាក់ទងនឹងការប្តឹងភាគីថៃប្តឹងរឿងអីតំបន់ណាយកផែនទីអីមកប្រើមានមេធាវីប្រមាណអ្នកមេធាវីឈ្មោះអីតើភាគីថៃមានមេធាវីគេអត់គេប្រកែកយ៉ាងម៉េចគេរឿងក្តីនឹងកាត់ថ្ងៃណាបើកជំនុំជម្រះសវនាការថ្ងៃណាវាអត់ទាំងអស់ចឹងឲ្យដល់ពេលចឹងប្រជាពលរដ្ឋគេឆ្ងល់ទៅយើងចេះតែថាដាក់ហើយសូមឲ្យជឿទុកចិត្តរដ្ឋាភិបាលលោកអ៊ុំសំអានប្រើឃ្លារៀងធ្ងន់បន្តិចដែរថ្ងៃនេះខ្ញុំជឿថាប្រហែលជាអស់ការខន្តីដែរព្រោះលោកដូចជាមួម៉ៅនឹងរឿងតឡាការរឿងមិនបានប្តឹងហើយកុហកថាបានប្តឹងទៀតអ្វីដែលលោកសរសេរនៅលើបណ្ដាញសង្គម Facebook របស់លោកនេះគឺលោករហូតប្រើពាក្យធ្ងន់ថាលោកហ៊ុនម៉ាណែតនេះគឺចង់និយាយថារដ្ឋាភិបាលនេះប្រើនយោបាយបោកប្រាស់ប្រជាពលរដ្ឋឲ្យជឿថាកម្ពុជាបានដាក់ពាក្យប្តឹងតែតាមពិតអត់បានដាក់ពាក្យប្តឹងខ្ញុំអត់ទាន់អានសាររបស់លោកអ៊ុំសំអានទេប៉ុន្តែខ្ញុំចង់ឲ្យជាគំនិតត្រេះរិះពិចារណាមួយសម្រាប់បងប្អូនទាំងអស់គ្នាមិនមែនតែនៅក្នុងជួររដ្ឋាភិបាលទេនៅខាងណាក៏ដោយគឺឥឡូវឧបមាថាសេចក្តីជូនដំណឹងជាបណ្ដឹងចោះកម្ពុជាឥឡូវតាកាលលើកមុនថាបើវាថាមិនមែនមិនដឹងហើយបើជាបណ្ដឹងក៏ដោយហ្នឹងយើងបើកាលមុនបណ្ដឹងបើយើងបណ្ដឹងគេតែប្រាសាទតាកបីតំមន់តូចតំមន់ធំនឹងមុំ3ហ្នឹងរួចចុះឥឡូវ30-40កន្លែងដែលគេយកឲ្យហើយរដ្ឋាភិបាលប្រកាសជាឲ្យលរឹកថាគេយកទៀតហើយអាកាលដាក់ពាក្យប្តឹងដែលថាអត់មានបណ្ដឹងសោះជាការជូនដំណឹងកាលហ្នឹងយើងមានថៃមានតន់យកដីយើងបានណាយើងគ្រប់គ្រងទាំងអស់ហ្នឹងមិនមែនថាទាំងអស់ទេតំបន់ប្រាសាទតំមន់ធំយើង5នាក់គេ5នាក់តំបន់ប្រាសាទតាកបីយើង2នាក់គេ2នាក់ទាហានយើងនៅល្បាតហ្នឹងព្រមគ្នាប្រជាពលរដ្ឋភ្លុកទឹកភ្លុកដីមួយថ្ងៃ10000នាក់ទៅប្រាសាទតំមន់ធំដោយសារតែរឿងភ្លុកទឹកភ្លុកដីហ្នឹងឆ្លោះគ្នាផ្អើលពេញណាពេញណៃដូចខ្ញុំបាននិយាយចឹងថាបងប្អូនប្រជាពលរដ្ឋខ្មែរអាដីរបស់ឯងសោះប្រាសាទតំមន់ធំហ្នឹងធ្វើដូចជាដីរបស់ថៃដូចថាទៅមើលហ្នឹងទៅមើលជាលើកចុងក្រោយដែលនឹងលែងបានមើលទៀតចឹងខ្ញុំគិតខ្លួនខ្ញុំទេឥឡូវដូចការគិតមែនគឺដូចជាងទៅមើលអ្នកទាំងអស់នោះប្រហែលជាគិតថាបើកុំបានភ្លុកទឹកភ្លុកដីទៅមើលកាលហ្នឹងម្ដងមួយថ្ងៃ10000នាក់ប្រហែលអត់ដែរបានឃើញប្រាសាទតំមន់ធំទៀតផងម្ដងព្រោះគេលែងឲ្យចូលគេយកដាច់អីចឹងទៅប៉ុន្តែបងប្អូនប្រាសាទតំមន់ធំនៅតែជាប្រាសាទរបស់ខ្មែរទេបើសិនជាយើងដាក់ពាក្យប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិបើអត់ទេអាថ្កោលទោសអាថ្លែងសារអីហ្នឹងថ្លែងទៅថ្លែង100លានដងទៀតក៏វាគ្មានបានផលអីដែរព្រោះអីយើងបាត់ល្មើសជាក់ស្ដែងកើតឡើងយើងមិនដាក់ពាក្យប្តឹងទៅប៉ូលីសដើម្បីឲ្យគេស៊ើបអង្កេតដើម្បីឲ្យទាមទារជនប្រព្រឹត្តយកមកសងសំណងអីផងតើយើងមានអីដែលអាចនឹងជឿជាក់ថាថៃគេឲ្យមកវិញហើយឲ្យជឿជាក់យើងទៅហើយយើងទៅវិលចរចាជាមួយនឹងគូភាគីទៅចរចាជាមួយថៃ
តែចរចាជាមួយចៅសំទោសខ្ញុំប្រើពាក្យដូចរៀងលើសលួសបន្តិចហើយសូមអធិស្ឋានតាមពិតគឺមែនតែនទៅគឺជាចៅមែនហើយព្រោះអីថៃនេះគឺគាត់មកឆ្លៀនពៀនយើងដោយបំពៀនបែបនេះវាស្មើនឹងចៅតាហើយយើងទៅចរចាជាមួយចៅដែលបានផលអីទៅព្រោះចៅគេដែលថាចៅមិនត្រឹមតែមិនថាចៅទេគេកំពុងតែកលៃអាព័ត៌មានដែលបានពីយើងហ្នឹងទៅជាសំទោសទៅជារបស់ស្របច្បាប់របស់គេអស់ទៅទៀតគេដាក់រូបបដិមាគេគេសង់ស្អីសពបែបយ៉ាងហេដ្ឋារចនាសម្ព័ន្ធនៅលើកន្លែងដែលគេបានគ្រប់គ្រងហើយយើងសង្ឃឹមថាអូចាំមើលដល់ពេលបន្តិចទៀតទៅយើងមិនអីទេអាទាំងអស់ហ្នឹងឈូសចោលវិញការគិតមិនងាយដូចការធ្វើទេបងប្អូនព្រោះអីអារឿងទៅឈូសចោលដីសម្បត្តិដែលគេធ្វើឲ្យមានរូបបដិមាប្រពុតអីវិញនេះត្រូវការពេលឆ្លោះគ្នាយូរទៀតហើយតែបើប្តឹងទៅធូរចិត្តព្រោះអីថៃដូចខ្ញុំនិយាយចឹងប្តឹងទៅតុលាការអន្តរជាតិនេះណាទាំងខ្មែរក៏ធូរទាំងថៃក៏ធូររដ្ឋាភិបាលអត់ឈឺក្បាលទេថាធ្វើម៉េចបើកម្ពុជាប្តឹងដោះស្រាយឡើងទៅតុលាការទៅអត់ត្រូវបាញ់គ្នាទេអាហ្នឹងហើយបើយើងនៅដោយសប្ងៃចរចាឡើងថៃអត់ព្រមតិចទៀតបាញ់គ្នាមានទៀតគេហៅថាជុំទី3វគ្គ3ព្រោះអីលោកណត្តភងណាផានិចរដ្ឋមន្ត្រីក្រសួងការពារជាតិថៃចាំផ្ទះហ្នឹងមកពុំមានថ្ងៃហ្នឹងទៀតហើយប្រាប់កាសែតថៃដែរថាឲ្យតាអត់មានដំណោះស្រាយអីស្រួលបួលខ្ញុំដកបលាលួសចុះដកបលាលួសឡើងតិចទៀតមានអាលើកទី3ទៀតហើយនេះដល់ថ្នាក់ប៉ុណ្ណឹងទៀតឃើញហ៊ានមកចង់មកគំរាមយើងមករវាយមួយសាទៀតអីអូយក៏ទៅមើងងាយយើងសម្បើមណាស់ប៉ុន្តែបងប្អូនអារឿងគេមើងងាយគឺដោយសារតែយើងដែរទេឥឡូវនេះគឺនៅថ្ងៃទី16នេះគឺលោកអ៊ុំសំអាននិយាយចេះថាភ័ស្តុតាងបញ្ជាក់ថាលោកហ៊ុនម៉ាណែតមិនបានប្តឹងថៃទៅតុលាការយុត្តិធម៌អន្តរជាតិ ICJ នោះទេកាលពីខែមិថុនាឆ្នាំ2025ព្រោះយើងឆែកមើលសំណុំរឿងនៅតុលាការយុត្តិធម៌អន្តរជាតិនេះអស់ហើយមិនឃើញលោកហ៊ុនម៉ាណែតប្តឹងថៃនោះទេលោកអ៊ុំសំអានបន្តទៀតថាហេតុនេះលោកហ៊ុនម៉ាណែតក៏ហក់បោកប្រាស់ប្រជាពលរដ្ឋខ្មែររឿងបណ្ដឹងនៅតុលាការយុត្តិធម៌អន្តរជាតិ ICJ តែប៉ុណ្ណោះឯងករណីដែលលោកហ៊ុនម៉ាណែតថាប្តឹងថៃនេះមានរយៈពេលជាងកន្លះឆ្នាំទៅហើយនៅតែមិនទាន់ឃើញបណ្ដឹងទៅតុលាការនេះបែបនេះគឺយើងមើលសំណុំរឿងគឺមិនឃើញដែរសំណុំរឿងកម្ពុជានៅ ICJ បើតាមលោកអ៊ុំសំអានថាក៏មានតែបណ្ដឹងនៅឆ្នាំ1962និងឆ្នាំ2013តែប៉ុណ្ណោះដូច្នេះទឹកដីខ្មែរចំនួន40ទីតាំងដែលថៃកំពុងគ្រប់គ្រងនោះគ្មានសង្ឃឹមថាបានមកវិញទេនៅពេលដែលលោកហ៊ុនម៉ាណែតមិនព្រមប្តឹងថៃទៅតុលាការ ICJ ហើយនៅតែបន្តចរចាទ្វេភាគីជាមួយថៃបាទនេះគឺជាការលើកឡើងរបស់លោកអ៊ុំសំអានតែយើងចាំមើលប្រតិកម្មរបស់ភាគីកម្ពុជាឥឡូវអារឿងចឹងអីគាត់លែងប្រតិកម្មហើយដូចថាគាត់គិតថានៅស្ងៀមជាជាងស្ដីទៅពីជ័យខ្ចីជាជាងតនេមាត់ទៅដូចថាវាមិនដឹងថាត្រូវរកអីមកនិយាយដែរហាវាស្លាក់ខ្ជាក់វាស្លាញ់ខ្ជិលនិយាយទៅយូរគាត់ថាប្រហែលជាសាបអីហ្នឹងកោកសឹងមាត់តដោកឆ្អែតតពោះកបីហ្នឹងប៉ុន្តែមិនទេបងប្អូនរឿងដំណាក់កាលនេះអត់មាននិយាយឲ្យអត់ធ្វើឲ្យគិតតែរួចខ្លួនទេដូចរឿងចិនស៊ីចឹងមិនចឹងហ៎គេនិយាយគេរាយការណ៍គេអីសុទ្ធតែថាគេញុះញង់គេលៀបពណ៌កម្ពុជាគេមើលងាយអក្រិតកម្មនឹងវាកើតនៅថៃគេយកមកដាក់ខ្មែរគេចង់ធ្វើបាបយើងដល់ចុងក្រោយទៅមើលទៅប្រសាចរឿងលោកចិនស៊ីនេះប្រសាចឥឡូវហ្នឹងគឺថាអាណាធិបតេយ្យពេញទំហឹងហ្មងអត់ដឹងស្អីទេស្រុកខ្មែរដូចជាសង្គ្រាមទម្លាក់គ្រាប់បែកជុំទិសចឹងអារឿងព្រំដែនហ្នឹងវាស្ងប់បាញ់ផ្លោងឥឡូវនៅក្នុងអាមូលដ្ឋានរបស់យើងហ្នឹងនិយាយពីរត់ដូចគោដូចក្របីចឹងម្ដងនៅព្រែកចាក់ខេត្តកពតចឹងទៅម្ដងយប់ណានោះឃើញនៅស្វាយរៀងកំពង់រោចឹងទៅម្ដងឃើញនៅគម្រៀងបាត់ដំបងចឹងទៅម្ដងឃើញនៅអាស្អីកំពង់សោមហ្នឹងគឺថាវ៉ាលីអីវ៉ាអីវ៉ាន់ហ្នឹងជនបរទេសចិនវៀតណាមអាហ្វហ្គានីស្ថានឥណ្ឌាអូយពពាក់ពពូនដូចថាវាមិនដឹងថាស្អីគេឲ្យប្រកាសទេណាហើយអានេះបរដ្ឋាភិបាលថាអានេះគឺជាចំណាត់ការរបស់រដ្ឋាភិបាលបង្ក្រាបការឆបោកអនឡាញចោះអាការបង្ក្រាបហ្នឹងឲ្យគាត់ប្រសេកប្រសាចឹងបានថាយើងវាទុកយូរពេកអត់ព្រមធ្វើបន្តិចម្ដងទៅដល់ពេលអញ្ញាយកាលលើកមុនមានអ្នកណាគេទៅជឿថានឹងអាចមានរឿងនឹងកើតឡើងនោះបើគុំតែមានអាមេរិកដាក់ទណ្ឌកម្មលោកងាអ្នកអង្គការចិនស៊ីអង់គ្លេសសហគមន៍អន្តរជាតិប្រទេសជាច្រើនគេរករឿងដោយទាំងកូរ៉េខាងត្បូងគេយកប៉ូលីសគេចុះមកដល់ស្រុកខ្មែរមកចាប់កបួចប្រជាពលរដ្ឋគេដឹកទៅវិញក្នុងដែនអធិបតេយ្យរបស់យើងបើតែមានកិច្ចសហការអីចឹងចិនក៏សហការចាប់អីបើគុំតែមានរឿងនេះចិនស៊ីហ្នឹងអត់ដែលបានចាប់បានទេ
ហើយដល់ពេលចាប់ចិនស៊ីនៅស្រុកខ្មែរបើតាមអ្នករាយការណ៍របស់ជនជាតិចិនដែលសរសេរព័ត៌មាននៅខ្មែរហើយឥឡូវរត់ទៅប្រទេសក្រៅបាត់ហើយដើម្បីសុវត្ថិភាពហ្នឹងណាលោកហួងយ៉ាន់ហ្នឹងគាត់និយាយថាចិនស៊ីម្នាក់នេះណាគឺគ្រាន់តែជាទឹកមួយដំណក់ទេនៅមានចិនស៊ី10ដែលនៅ9នាក់ទៀតនៅក្នុងបណ្ដាញរបស់ចិនស៊ីហ្នឹងដែលមានតំណែងឋានៈនិងតួនាទីដូចចិនស៊ីចឹងស្មើគ្នាអត់មានខ្វះទេគឺគ្រប់គ្រងអាការឆោបបោកអនឡាញឥឡូវចាប់បានតែមួយនៅ9ទៀតចុះអ្នកនោះនៅឯណាប៉ុន្តែក៏យើងឃើញអាជ្ញាធរថ្ងៃនេះគឺឃើញតឡាការចេញដីកាឃើញចាប់ខ្លួនទៀតហើយចាប់ខ្លួនគឺអ្នកអង្គញាលីគួងបាទយើងឃើញអ្នកអង្គញាលីគួងហ្នឹងឃើញមានដីកាចេញមកហើយអ្នកណានិយាយទៅគឺជាពេលដែលយើងចាប់ផ្ដើមស្គាល់អ្នកណាអត់ស្គាល់អ្នកអង្គញាលីគួងអង្គញាលីគួងនេះល្បីតាំងយូរហើយតាំងពីឆ្នាំ2023ហ្នឹងមានសារព័ត៌មាន BBC គេចុះផ្សាយយ៉ាងផ្អើលតាក់ទងនឹងកាស៊ីណូឬក៏សន្តាគារបនលបែងមួយនៅកំពង់សោមនោះដែលគេចោទប្រកាន់ខាង BBC គេស៊ើបអង្កេតទៅរកឃើញថាម្ចាស់នៃកន្លែងបនលបែងឆោបបោកអនឡាញហ្នឹងគឺមានឈ្មោះលោកលីគួងប៉ុន្តែលោកលីគួងនឹងបកែកមិនត្រឹមតែលោកលីគួងបកែកទេមានអាជ្ញាធរខេត្តបាត់ដំបងខេត្តបរសៃអនុកាលហ្នឹងអភិបាលរងគឺលោកឡុងឌីម៉ង់អញ្ចឹងបានលោកឡុងឌីម៉ង់ហ្នឹងមានឈ្មោះនៅក្នុងបញ្ជីខ្មៅរបស់រដ្ឋាភិបាលជាតិអាមេរិកនេះយើងចេះតែឆ្ងល់ថាហេតុអីបានជាឈ្មោះមន្ត្រីអស់ទាំងនោះមាននៅក្នុងបញ្ជីរបស់គេព្រោះហេតុអីបានលោកឡុងឌីម៉ង់ដែលទីជាមន្ត្រីអភិបាលរងក្រុងសោះអីហ្នឹងទៅមានអីឆោបបោកអនឡាញនឹងគេដែរគឺខ្ញុំទើបតែមើលឃើញឯកសារនេះទៅនឹងឃើញថាគាត់ធ្លាប់មានដាននៅក្នុងកាងការពារមិនអោយគេដូចថានិយាយទៅថាកាងការពារក៏ថាបានប៉ុន្តែគាត់ជាមន្ត្រីអភិបាលរងខេត្តប្រស័យអនុបែបនេះនៅពេលមានរឿងអីនៅក្នុងដែនអធិបតេយ្យសមត្ថកិច្ចរបស់គាត់ត្រូវតែលៀងខ្លួនដែរមិនអញ្ចឹងណាទៅថាមានការឆោបបោកអនឡាញអញ្ចឹងអាជ្ញាធរក្រុងប្រស័យអនុនឹងសុទ្ធតែជាប់ទោសទាំងអស់ហើយយើងធ្វើអីអត់មើលទេអញ្ចឹងវិធីដែលល្អបំផុតដែលកម្ពុជាធ្វើបានឲ្យជោគជ័យរាល់តដងដើម្បីបោកប្រាស់ប្រជាពលរដ្ឋហ្នឹងគឺនយោបាយប្រជាពិធដ្ឋគឺទាត់ចោលអាគេរាយការណ៍អីក៏ទាត់ចោលសិនណារួចខ្លួនណាតែយើងថាអត់គឺអត់ដែរគេគិតអញ្ចឹងណាអត់មានតែស៊ើបអង្កេតអីឲ្យស៊ីជម្រៅទេគេអ្នកកាសែត BBC ឆ្នាំ2023បែបម្លងប្រហែលជាខែមីនាអីហ្នឹងគេស៊ើបអង្កេតទៅគេឃើញគេចេញសេចក្តីរាយការណ៍មួយប្រាប់ថាលោកលីគួងណាដែលជាអង្គញាហ្នឹងគឺមានដូចថាគ្រប់គ្រងសន្តាគារឬក៏បនលបែងអីអញ្ចឹងហើយមានអំពើឆោបបោកមានការធ្វើទរណកម្មមនុស្សជួញដូរមនុស្សអីអញ្ចឹងលោកលីគួងក៏គាត់ប្រកែកកាលពីឆ្នាំ2023ថាគាត់អត់មានតាក់ទងនឹងរឿងរ៉ស៊ីនឹងទេគាត់ថាគាត់នឹងជួលកន្លែងឲ្យគេអីអញ្ចឹងទៅហើយដល់ពេលលោកឡុងឌីម៉ង់ហ្នឹងក៏គាត់លើកឡើងថាការពារលោកលីគួងនឹងដែរថារកស៊ីនឹងគឺជាសុចរិតអីណាមិនមានការឆោបបោកអីដោយការលើកឡើងអីចឹងអានឹងតាំងពីឆ្នាំ2023នៅពេលដែលអត់ទាន់បាច់រឿងចិនស៊ីស្អីក៏គេការពារបានតែអាជ្ញាធរថាអត់គឺអត់ដែរបាទឥឡូវលើគោកនៅពេលដែលគេចាប់លោកលីគួងយកទៅឃុំខ្លួនអ្នកអង្គញានេះគឺមានងារជាអ្នកអង្គញាណាបងប្អូនគឺបានព្រះមហាក្សត្រឡាយប្រហោះលេខាតែងតាំងពីអង្គញាមកជាអ្នកអង្គញានៅឆ្នាំ2023ហ្នឹងដែរហើយឆ្នាំ2023ហ្នឹងនៅពេលដែលលោកលីគួងបានងារជាអ្នកអង្គញាហ្នឹងគឺវាគួរឲ្យភ្ញាក់ផ្អើលមែនតើគឺនៅពេលដែល BBC រកឃើញថាលោកណែលីគួងហ្នឹងមានជាប់ពាក់ព័ន្ធនឹងការឆោបបោកអនឡាញហ្នឹងគឺគ្រាន់តែ BBC ចេញមកវាគួរតែមានការស៊ើបអង្កេតដកឋានៈត្រឹមអង្គញានឹងចេញពីលោកលីគួងហើយអីចឹងដើម្បីសម្អាតខ្លួនគាត់អត់បានព្រះរាជក្រឹត្យពីព្រះមហាក្សត្រតែងតាំងឲ្យឡើងទៅជាអ្នកអង្គញាមកកម្រិតកាន់តែខ្ពស់ទៀតនេះហើយកម្ពុជាយើងមិនទៅឈឺក្បាលអីរឿងការតែងតាំងឬបរមងារឬងារអីហ្នឹងទេព្រោះអាហ្នឹងតែយើងធម្មតាអង្គញាតែជួយលុយរដ្ឋាភិបាលបង់ប្រាក់អីតែកន្លះលានដុល្លារហ្នឹងបានជាអង្គញាហើយអ្នកអង្គញាហ្នឹងយើងមិនដឹងប្រមាណទៀតទេគ្រាន់តែអង្គញាហ្នឹងកន្លះលានហើយបង់ប្រចាំជាហៅថាប្រាក់ដើម្បីបានតួនាទីហ្នឹងណាប៉ុន្តែគាត់បានលុយអីក៏សន្ធឹកម្លេះដើម្បីបង់ហ្នឹងតែយើងយ៉ាងម៉េចយើងមិនដឹងថាអំពើរស៊ីរបស់គាត់សុចរិតឬទុច្ចរិតយើងមិនដឹងទេព្រោះតុលាការអត់ទាន់បានរកឃើញថាគាត់មានពិរុទ្ធនៅឡើយទេគ្រាន់តែទើបតែចោទប្រកាន់គាត់ទេដូច្នេះគាត់មានទីតាំងបនលបែងឬក៏អីហ្នឹងដែលគេសង្ស័យហ្នឹងដែលមានឈ្មោះនៅក្នុងដីកាហ្នឹងហើយក៏គាត់ធ្លាប់មានដានអញ្ចឹងប៉ុន្តែរឿងនេះដូចខ្ញុំជម្រាបអញ្ចឹង
រឿងនេះអ្នកស្រាវជ្រាវឯកសារពីឯករាជ្យអីឬអីគេរកឃើញយ៉ាងម៉េចក៏អត់ដែរបានផលហើយដែរទើបតែមកចៃដន្យអីនៅក្នុងឆ្នាំ2025 26នេះនៅពេលដែលយើងមានចំនួនជាមួយថៃយើងពេលមានចាប់លោកចិនស៊ីមានអាមេរិកនិយាយទៅបើកុំបានពិភពលោកនឹងជួយអារឿងអស់នេះវានៅអញ្ចឹងហើយដល់ពេលចាប់លោកលីគួងដាក់ទៅឃុំខ្លួនដើម្បីជំនុំជម្រះចោតប្រកាន់ពីបទឆបោកនិងបទល្មើសមកកណកដឹកទៀតច្រើនណាស់តាក់តងនឹងរឿងស្អីខ្ញុំអានមិនអស់ហើយគ្រាន់តែថាដឹងតែអ្នកអង្គញាលីគួងត្រូវបានគេឃុំខ្លួនហើយជាសញ្ញាណមួយដើម្បីបញ្ជាក់ថារដ្ឋាភិបាលកម្ពុជាគេអត់នៅពង្រើយកន្តើយទេមិនចឹងគេចាត់ការខ្ញុំសូមកោតសរសើរថារដ្ឋាភិបាលកម្ពុជាពិតជាធ្វើមែនយើងឃើញធ្វើហើយដល់ធ្វើនឹងប្រសាច់ទៅកន្លែងនេះដូចថាឆ្មក់កន្លែងនេះកន្លែងនោះទៅគឺជនជាតិចិនជនជាតិវៀតណាមអីនាំគ្នារើវ៉ាលីពេញផ្លូវថាដូចប៉ុនកឋិនចឹងទាំងខេត្តពោធិ៍សាត់ទាំងខេត្តបាត់ដំបងទាំងខេត្តស្វាយរៀងទាំងខេត្តកពតអាកន្លែងព្រែកចាក់ហើយតំបន់ព្រែកចាក់ហ្នឹងអាចនឹងពាក់ព័ន្ធនឹងលោកលីគួងនឹងដែររឿងតំបន់បនកាស៊ីណូហ្នឹងគាត់ថាពីមុនវាអត់បែកមេកមីហ្នឹងដល់ឥឡូវបែកសបុកហ្នឹងទៅដោយសារតែរដ្ឋាភិបាលអត់ជំរឿសដែរស្អំចិត្តប្រជាពលរដ្ឋថាខ្លួនកំពុងចាត់ការហើយឃើញចាត់ការនៅពេលដែលអញ្ញែអញ្ចឹងឃើញលើឆាកអន្តរជាតិហ្នឹងគេមិនមែនមើលមកថាយើងចាត់ការតាមនីតិវិធីទេវាមើលទៅគឺយើងធ្វើឲ្យប៉ុន្តែវាហាក់បីដូចជាបញ្ញល់អីអញ្ចឹងទៅធ្វើដើម្បីស្អំចិត្តសហគមន៍ពិភពលោកឬក៏ប្រជាពលរដ្ឋដែលត្រីធំហ្នឹងគឺអត់ដែរចាប់បានសោះឃើញតែកភ្លៀងចង្វាកពឹសប៉ុន្តែឥឡូវលើមានលោកលីគួងម្ដងនេះបងប្អូនគ្រាន់តែជាការចោទប្រកាន់ទេលោកលីគួងមិនមែនជាអក្រិតជនទេគាត់តែជាជនជាប់ចោទដោយតាមការសង្ស័យនៅក្នុងការស៊ើបអង្កេតទេដូច្នេះម៉ោងនេះគឺគាត់នៅតែអត់ទាន់មានពិរុទ្ធអីទាំងអស់អញ្ចឹងមិនហៅគាត់ថាជាអក្រិតជនបានទេបើយើងនិយាយពីនីតិវិធីគឺគាត់នៅក្នុងដំណាក់កាលស៊ើបអង្កេតបើតុលាការសម្រេចកាត់ទោសគាត់ហើយអានឹងបានគាត់ខ្លាយជាអក្រិតជនហើយតតែខ្លាយជាអក្រិតជនហ្នឹងតតែប្រព័ន្ធតុលាការយើងហ្នឹងមានតម្លាភាពឯករាជ្យត្រឹមត្រូវទៀតបើអត់ទេគាត់នៅតែមិនអាចហៅគាត់ថាជាអក្រិតជនដែរព្រោះអត់ទាន់មានយុត្តិធម៌ត្រឹមត្រូវតែយ៉ាងណាបងប្អូនយើងឃើញការដោះស្រាយនេះគឺឃើញរដ្ឋាភិបាលខំដែរប៉ុន្តែខំរបៀបដូចថាបង្ខំណាដល់អញ្ចឹងទៅឃើញអញ្ញៃពេញទឹកពេញដីនឹងមនុស្សរត់ចោឆ្លេចាឆ្លាកណ្ដាលអាត្រៀតក៏មានបលឹមឡើងបើកភ្នែកមិនតាន់ក៏មានទាំងវងទាំងវាយអញ្ចឹងដូចថារកម្មភ្នែកមែនតើខ្ញុំជឿថារដ្ឋាភិបាលធ្វើឲ្យខ្ញុំសាទរក៏ប៉ុន្តែការដែលធ្វើនេះគឺវាហាក់បីដូចជាឲ្យផ្អើលបងប្អូនឲ្យគេមើលទៅឃើញថាយើងនឹងគឺសម្រុកធ្វើប៉ុន្តែការធ្វើដូច្នេះអត់សូវបានប្រយោជន៍ទេគេហៅថាវាយស្មៅបង្អើលពោះវាយស្មៅបង្អើលពោះហ្នឹងគឺដូចយើងវាយបើយើងថាវាយបង្អើលត្រីឲ្យចូលលបអត់អីទេប៉ុន្តែយើងអត់បានត្រៀមលបទេវាយឲ្យផ្អើលត្រីឲ្យអស់ទៅអត់បានជាប់មងយើងផងហ្នឹងអាហ្នឹងក៏ថាពិបាកដែរតែយ៉ាងណាយើងចាំមើលតទៅទៀតបងប្អូនយើងទាំងអស់គ្នាជាសាក្សីរស់ហើយចាំមើលតើចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជានេះគឺប្រកបដោយភាពស្មោះត្រង់ស្មោះសរហើយមន្ត្រីទាំងអស់ដែលមាននៅក្នុងបញ្ជីខ្មៅរបស់អាមេរិកនេះដែលមានមន្ត្រីរដ្ឋាភិបាលដោយទាំងលោកសសុខាលោកណេតសវឿនលោកហ៊ុនតូលោកលីយ៉ុងផាត់ឬក៏លោកអីផ្សេងទៀតមានកុកអានអីហ្នឹងចាំមើលយ៉ាងម៉េចទៅវិញមកចេញលោកលីគួងឯណាទៅវិញលោកលីយ៉ុងផាត់មនុស្សគ្រប់គ្នាគិតថាអ្នកដែលចូលក្នុងបញ្ជីចាប់ខ្លួនក្រោយលោកចិនស៊ីគួរតែលោកលីយ៉ុងផាត់ឬក៏លោកកុកអានឥឡូវតែចេញលោកលីគួងឯណានោះទៅវិញតែមិនអីទេបងប្អូនចាប់សិនទៅហើយចាំគិតទៀតប៉ុន្តែសុំរកនីតិវិធីដោះស្រាយឲ្យមានយុត្តិធម៌ទាំងអស់គ្នាមិនចំពោះថាលោកណាទេដើម្បីឲ្យអស់ចិត្តព្រោះម៉ោងនេះម៉ោងលំបាកហើយក្រុមគ្រួសារច្បាស់ជាភ័យរត់ខ្វាយដៃខ្វាយជើងមិនដឹងថាតើត្រូវខ្សែណាខ្នងណាឥឡូវខ្នងណាក៏ត្រូវប្រលះសិនដែរអាចពិបាកបន្តិចហើយព្រោះគេដោះស្រាយបញ្ហាគឺបានន័យថាទៅសិនណាអានេះគេហៅថាកង់កំពុងអវលជក់ចូលដាច់ចូលជើងប៉ះជើងដាច់ជើងប៉ះដៃដាច់ដៃហើយក្នុងរយៈពេលនេះព្រោះរដ្ឋាភិបាលកម្ពុជាអត់មានជំរឿសទេគឺខ្ញុំចង់និយាយថាជំរឿសនេះគឺផ្លូវតល់ច្រកហើយអញ្ចឹងត្រូវកាត់សាច់កាត់អីខ្លះអានេះតែយើងគាត់ធ្វើបានប៉ុណ្ណាយើងជួយសាទរគាត់បន្តទៅទៀតបាទឥឡូវនេះគឺបន្តទៅទៀតគឺព័ត៌មានតាក់ទងនឹងរឿងឥឡូវខ្ញុំផ្អាករឿងថៃបន្តិចប៉ុន្តែថៃហ្នឹងគឺគាត់នៅមិនទាន់អស់រឿងដែរព្រោះប្រហែលថ្ងៃនេះគាត់ឡាំប៉ាច្រើនតាក់ទងនឹងរឿងអាមេរិកធ្វើទុកបុកម្នេញគាត់អីចឹងប៉ុន្តែមុននឹងចូលដល់អាមេរិកធ្វើទុកបុកម្នេញគាត់រឿងវីសានេះខ្ញុំចង់និយាយអំពីអ្នកឃ្លាំមើលសង្គមស្វាគមន៍រដ្ឋសភាកម្ពុជាដែលអនុម័តសេចក្តីព្រាងច្បាប់យល់ព្រមផ្ដល់សច្ចាប័នលើច្បាប់សមុទ្រឬក៏ UNCLOS ឆ្នាំ1982ខ្ញុំមែនតើក៏សាទរកម្ពុជាដែរដោយស្មោះត្រង់ព្រោះយើងត្រូវការច្បាប់សមុទ្រ
ដើម្បីការពារដែនសមុទ្ររបស់យើងធ្លាប់មានកម្ពុជាធ្លាប់ចុះហត្ថលេខាទៅលើច្បាប់នីតិវិធីសមុទ្រនេះតាំងពីឆ្នាំ1983មកម្ល៉េះប៉ុន្តែអត់ដែលធ្វើសច្ចាប័នទេបានន័យថាម៉េចបងប្អូនអត់ធ្វើសច្ចាប័នយើងមានច្បាប់ហ្នឹងយើងចុះហត្ថលេខាថាព្រមទទួលស្គាល់ថាកម្ពុជាក៏ជាសមាជិកដែរប៉ុន្តែយើងអត់ចុះហត្ថលេខាមួយទៀតដើម្បីប្រាប់ថាកម្ពុជាព្រមគោរពតាមយើងទទួលស្គាល់ថាច្បាប់ហ្នឹងល្អហើយអាហ្នឹងបើតាមអ្វីដែលកម្ពុជាធ្វើពីឆ្នាំ1983គឺយើងចុះហត្ថលេខាទៅលើច្បាប់នីតិវិធីសមុទ្រ UNCLOS ហ្នឹងមែនហើយក៏ប៉ុន្តែយើងអត់ដែលធ្វើបច្ចាប័នអត់ចុះហត្ថលេខាដើម្បីឲ្យវាคล้ายទៅជាលិខិតតុបករផ្នែកច្បាប់ដើម្បីយកមកប្រើប្រាស់ក្នុងឆាកអន្តរជាតិពេលមានចំនួនដែនសមុទ្រជាមួយវៀតណាមឬក៏ជាមួយថៃអីទេគឺ42ឆ្នាំហើយ4ទសវត្សរ៍ជាងហើយតែយើងអត់ដែលបានធ្វើសច្ចាប័នហ្នឹងសំទោសបច្ចាប័នគឺរឿងផ្ទេរអ្នកទោសផ្សេងទៀតទេសច្ចាប័នគឺចុះហត្ថលេខាយល់ព្រមឲ្យคล้ายទៅជាលិខិតតុបករច្បាប់នៅក្នុងប្រព័ន្ធច្បាប់កម្ពុជាដើម្បីពេលមានការអីយកមកប្រើពីមុនអត់ដែលធ្វើអញ្ចឹងបានន័យថាវាមានតែនៅក្នុងក្រដាសតែយើងអាចយកមកអនុវត្តវាអីបានដើម្បីទប់ជាមួយថៃជាពិសេសរឿងកោះកុដហើយរឿងនេះគឺជារឿងល្អខ្ញុំកោតសរសើររដ្ឋាភិបាលកម្ពុជារដ្ឋសភាដែរដែលថាទុំចូលយូរពេកដូច្នេះរដ្ឋសភាគ្មានជំរឿសអីធ្វើអាហ្នឹងទៅដើម្បីស្អំចិត្តប្រជាពលរដ្ឋដែរថាខំដែរកុំឲ្យថាបរាជ័យជាមួយថៃរឿងទឹកដីព្រំដែនគោកឥឡូវកម្ពុជាក៏ខំប្រឹងពង្លឿនអាការដែលអនុម័តសេចក្តីព្រាងច្បាប់អំពីការយល់ព្រមប្រើនីតិសមុទ្រឬក៏ UNCLOS នេះចូលនៅក្នុងប្រព័ន្ធច្បាប់ខ្មែរអញ្ចឹងទៅប៉ុន្តែបងប្អូនសភារដ្ឋសភាអនុម័តព្រមឲ្យបញ្ចូលខ្លឹមសារនីតិវិធីនីតិសមុទ្រនេះចូលមកប្រើប្រាស់ជាលិខិតតុបករអន្តរជាតិឬជាតិដើម្បីដោះស្រាយរឿងសមុទ្រមែនប៉ុន្តែយើងត្រូវការនីតិវិធីផ្សេងទៀតគឺត្រូវការទៅព្រឹទ្ធសភាត្រូវការព្រះមហាក្សត្រឡាយប្រហោះលេខាទៀតដូច្នេះដំណាក់កាលនេះមិនដឹងថាលឿនប៉ុណ្ណាទៀតទេព្រោះជាទម្លាប់បើដកសញ្ជាតិវិញគេធ្វើតែប្រហែលម៉ោងនេះមួយថ្ងៃហ្នឹងគឺធ្វើឲ្យហើយដោយពិធីអាពាហ៍ពិពាហ៍អញ្ចឹងពីព្រឹកដល់ល្ងាចចប់គឺរៀបការហើយផ្សំតនេកហ្មងអាហ្នឹងស្រួលហ្មងអារឿងដាក់ដកសញ្ជាតិពួកបពប្រឆាំងអញ្ចឹងណាប៉ុន្តែអារឿងនេះគឺ42ឆ្នាំហើយទើបតែអនុម័តនៅថ្ងៃនេះជាប្រវត្តិសាស្ត្រដែរប៉ុន្តែតើនឹងលឿនប៉ុណ្ណាតើព្រឹទ្ធសភានឹងអនុម័តលឿនប៉ុណ្ណាព្រះមហាក្សត្រឡាយប្រហោះលេខាប៉ុណ្ណាយើងចាំតាមដានតទៅទៀតបាទតែយ៉ាងណាខ្ញុំក៏សាទរក៏សប្បាយចិត្តដែរព្រោះអីវាបានជាលិខិតតុបករមួយជួយព្រោះអីយើងកំពុងមានរឿងសមុទ្រនឹងជាមួយថៃសម្បើមណាស់បងប្អូនជាពិសេសតំបន់កោះកុដហើយរឿងដែលឈឺចាប់ចុងក្រោយគេបងប្អូនប្រហែលចាំហើយមិនចឹងណាកាលពីថ្ងៃទី6មករាថៃបានរឹបអូសទូកនេសាទខ្មែរពីតាហ៊ានជើងទឹកថៃចាប់ទូកនេសាទខ្មែរក្នុងដែនសមុទ្រកម្ពុជាបងប្អូនថៃគេចោទថាយើងឆ្លងចូលក្នុងដែនសមុទ្រថៃហើយទូកនេសាទនេះមានខ្មែរយើង4នាក់ដែលជាអ្នកនេសាទដែលចូលទៅគឺតបថៃដែលគេពងអាលបាតព្រោះគេពងអាព្រួយបារម្ភពីរឿងយើងជ្រៀតចូលអាចរំលោភដែនទឹកគេទៅទូកនេសាទទៅមានស្អីបាញ់នាវាចម្បាំងថៃបាននោះអញ្ចឹងគេយកមកចាប់យើងពីថ្ងៃទី6មករាឥឡូវអូសទូកហ្នឹងយកទៅថៃយកទៅរឹបអូសទុកប៉ុន្តែនៅថ្ងៃទី11បានន័យថា6ថ្ងៃក្រោយមកគេបានព្រមព្រៀងដោះលែងអ្នកនេសាទខ្មែរនឹងមកវិញទុកតែទូកទេរឿងនេះគឺសំខាន់ប៉ុន្តែយើងឃើញហើយថ្ងៃ2ថ្ងៃ14 3ថ្ងៃក្រោយគេដោះលែងមកហ្នឹងគឺដោយសារគេមិនលែងទូកយើងគឺថាមិនអោយទូកមកវិញហ្នឹងឃើញខាងរដ្ឋក្រសួងការបរទេសកម្ពុជាសរសេរកំណត់ទូតទៅថៃដែរដើម្បីទាមទារទី1គឺឲ្យប្រឡែងទូកឬថាឲ្យបកគលទូកហ្នឹងមកកម្ពុជាវិញព្រោះទូកហ្នឹងគឺជាទូករបស់អ្នកនេសាទខ្មែរដែនទឹកហ្នឹងជាដែនទឹករបស់ខ្មែរហើយប្រាប់ថៃថាឈប់រំលោភបំពានដែនទឹកយើងទៀតហើយបងប្អូនឃើញនៅប្រកាសប្រាប់ថៃថាសុំឲ្យឈប់រំលោភបំពានដែនទឹកកម្ពុជាទៀតឲ្យគេរំលោភបំពានឲ្យយើងអត់ប្តឹងទេអញ្ចឹងកំណត់ទូតហ្នឹងគឺគ្រាន់តែស្នើកុំឲ្យគេប្តឹងឥឡូវគេអត់ឲ្យទូកហ្នឹងឥឡូវកាសែតថៃក៏ចុះផ្សាយប្រងព្រាតដែរថាថៃពិតជាបានផ្ញើកំណត់ទូតទៅថៃឲ្យដោះស្រាយប៉ុន្តែអាcoordinate នៃចំណុចនៃដែលកន្លែងដែលថៃដែលកម្ពុជាដាក់មកមានចំណុចនៅប្រមាណដឺក្រេហ្នឹងយកទៅដាក់នៅក្នុង Google Map ហ្នឹងថៃគេយកទៅដាក់នៅក្នុង Google Map ហ្នឹងឃើញអាផែនទីហ្នឹងចេញមកថាទូកនេសាទខ្មែរហ្នឹងចូលទៅក្នុងដែនដីថៃទៅវិញណាគេថាអញ្ចឹងទៅយកអា Google Map ឯណាហ្នឹងគេប៉ុន្តែបងប្អូនបើយើងមើលអាទូកនេសាទខ្មែរដែលថៃរឹបអូសនេះណាគឺនៅម្ដុំកោះយ៉ររបស់ខ្មែរនៅម្ដុំព្រំដែនខេត្តកោះកុងហើយឆ្ងាយពីកោះកុដឡើងមកយោជ
dương nơi ngày trôi mà đo đây khmái cái thai dương bầm piên liên piên đan là thật bật tay rồi bỏ thay cho miên riêng ấy đại dương từ tiêm tia có cột bị kê bàn nu xong bay tại tuột dương này sát nó không đây dương chật khai có con nè nơi mà đông có gió nè ngay bị có cột nu mà ha san ngay cái thai trôi đầy kê tiết tận đàn tận kê tiết tay dương miên đan là thật bật tay ấy nó không đàn tận bom ôn riêng này ha cứ chỉ riêng môi rồi cầm chặt mình tên hai Campuchia tranh cầm nọt tụt ní nè cứ còn tại đọc saiបញ្ហាតែរឿងមួយអន្លើតូចហ្នឹងទេប៉ុន្តែរឿងធំមែនតើគឺការដានអធិបតេយ្យនៃកោះគុតហើយថៃនៅពេលដែលអូសទូកនេសាទនេះបានថៃចង់ប្រាប់កម្ពុជាថាគុំមកតវ៉ារឿងកោះគុតក៏ឲ្យសោះសូម្បីតែយើងនៅឆ្ងាយពីកោះគុតមួយយោជក៏ថៃមិនអនុគ្រោះឲ្យតែយើងបានសុខផងអានេះណាគឺជារឿងមួយដែលលំបាកតែយ៉ាងណាបងប្អូនយើងឃើញការដែលព្រមអនុម័តសក្តិព្រៀងច្បាប់ឲ្យដើម្បីព្រមយល់ព្រមអំពីនីតិសមុទ្រ UNCLOS ឆ្នាំ1982នេះក៏អាចជាលិខិតទុបករមួយសម្រាប់ខ្មែរយកទៅប្រើប្រាស់ដែរបើមានរឿងអីរឿងកោះគុតអាហ្នឹងយើងកោតសរសើររដ្ឋាភិបាលថាមានឆន្ទៈមួយក្នុងការមានរបស់ប្រើដែរវាយូរពេកក៏ដោយក៏ប៉ុន្តែយ៉ាងហោចណាស់អនុម័តអាហ្នឹងឲ្យលឿនហើយបើបានច្បាប់នឹងភ្លាមចេញជាធរមានភ្លាមសូមប្តឹងគេទីកោះគុតយើងវិញផងបើអត់ប្តឹងទេរឿងទៀតហើយបងប្អូនអារឿងដីគោកហ្នឹងវារ៉ាំរ៉ៃហើយឥឡូវរឿងដីទឹកហ្នឹងគឺជាឱកាសល្អដើម្បីទាកោះគុតយើងមកវិញផងអាហ្នឹងគឺជារឿងដែលកាលពីមុនយើងមិនដឹងទៅទាស្អីគេទេព្រោះយើងអត់មានច្បាប់សមុទ្រនឹងដែលយើងអនុវត្តរបស់អង្គការសហជីវជាតិបែបនេះឥឡូវមានហើយអញ្ចឹងយើងនឹងធ្វើឲ្យរឿងវែងឆ្ងាយទៀតបងប្អូនអញ្ចឹងបានថៃប្រហែលជាដឹងជើងព្រួលថាខ្មែរកំពុងតែអនុម័តសេចក្តីព្រាងច្បាប់នេះក៏តែមិនដឹងបានជានាំទៀមទាដែនអធិបតេយ្យដែនទឹករបស់ថៃនឹងឆ្ងាយជ្រៅចូលមកដល់ដែនទឹកខ្មែរហើយប្រាប់ថាហ្នឹងជាដែរហើយឥឡូវទូកហ្នឹងអត់ឲ្យទេបើខ្មែរទាទូកនេសាទថៃហ្នឹងមិនបានណាគឺខ្មែរបរាជ័យមួយធំទៀតសំទោសទូកនេសាទខ្មែរដែលថៃរឹបអូសបានគឺបរាជ័យនៅក្នុងការទាមទារតំបន់ដែនទឹកហ្នឹងព្រោះថៃគេបានទទួលស្គាល់ថាហ្នឹងជាដីដែនទឹកគេព្រោះយើងទាអត់បានអញ្ចឹងបើទាអត់បានគឺជំរើសមានតែមួយគត់គឺកម្ពុជាត្រូវដាក់ប្តឹងទៅតុលាការយុត្តិធម៌អន្តរជាតិដើម្បីឲ្យថៃដោះស្រាយហើយបើអត់ដោះស្រាយរឿងហ្នឹងទូកហ្នឹងវាមិនប្រមាណលុយទេប៉ុន្តែជាមុខមាត់ជាដែនអធិបតេយ្យធំណាស់ហើយយើងមិនប្តឹងថៃឲ្យដោះស្រាយសុំទោសឬអីតាក់ទងនឹងការចាប់បទថាដោះលែងមកក៏ដោយហើយមិនព្រមសុំទោសនៅក្នុងការរំលោភបំពានដែនទឹកខ្មែរក៏យើងចាញ់ព្រៀបថៃទៀតលិខិតកំណត់ទូតដើម្បីមានគេប្រាប់ឈប់ឲ្យបំពានដែនអធិបតេយ្យរបស់កម្ពុជាជាការល្អហើយប៉ុន្តែយើងត្រូវប្តឹងថៃឲ្យទទួលខុសត្រូវចំពោះការឆ្លៀតពៀនមិនមែនឆ្លៀតពៀនចូលមកឲ្យទៅរួចខ្លួនទេបងប្អូនអ្នកណាក៏ដោយចូលមកក្នុងផ្ទះយើងដោយខុសច្បាប់ហើយជាប់នៅក្នុងកាមេរ៉ាហើយដើរចេញទៅវិញយើងថារួចខ្លួនអត់ទេយើងត្រូវប្តឹងព្រោះអីយើងបានចូលបំពេញដែនអធិបតេយ្យមកជំហានក៏ដោយមកការ៉េការ៉ាអីក្បែរផ្ទះខ្ញុំណែចង់លួចអីប្រកាសយ៉ាងហោចណាស់ក៏យើងការពារផ្ទះយើងកុំឲ្យចោលមើងងាយដែរតែយើងអត់ការពារបែបនេះគឺចោលមើងងាយយើងហើយដូច្នេះអាហ្នឹងគឺរឿងនេះគឺយើងចាំតាមដានតទៅទៀតបងប្អូនឥឡូវយើងឃើញបាទឥឡូវព័ត៌មានតាក់ទងនឹងរឿងថៃដដែលនេះគឺគាត់ឡំប៉ាមួយរឿងវីសាអាមេរិកដែលដាក់ហាមឃាត់មិនឲ្យជនជាតិថៃអាចទៅសុំនៅអាមេរិកបានឬក៏អាចទៅធ្វើការនៅអាមេរិកតាមរយៈ Visa Green Card អីហ្នឹងអន្តោប្រវេសន៍ហ្នឹងគឺថៃគេមួម៉ៅគេថ្ងៃនេះក្រសួងការបរទេសថៃលោកតំណាងហ្នឹងគឺសិហាស័កភួងកេតកៅដែលជារដ្ឋមន្ត្រីការបរទេសចាំផ្ទះហ្នឹងជួបជាមួយនឹងភារៈធារីរបស់ទូតអាមេរិកប្រចាំនៅប្រទេសថៃមកទូលពិតឡំប៉ាប្រាប់ថាហេតុអីបានដាក់ថៃក្នុងបញ្ជី75ប្រទេសដែលថៃមានទៅដើមគេអីពីអាមេរិកអីណាថៃខំប្រឹងបើករេស្តូរ៉ង់នៅថៃនៅអាមេរិកនៅអីបងពុនបងអីស្របច្បាប់អីហេតុអីបានដាក់ដូចខ្មែរដូចភូមាដូចឡាវអីឬក៏ប្រទេសដទៃទៀតដែរដែលចង់និយាយថាគាត់ចង់និយាយថាប្រជាពលរដ្ឋថៃមិនជញ្ជក់ផលប្រយោជន៍របស់អាមេរិកអីចឹងក៏ថាបានប៉ុន្តែបងប្អូនឃើញមន្ត្រីទូតអាមេរិកហ្នឹងប្រាប់ទៅសារព័ត៌មានថៃថាគេនេះគឺជាការផ្អាកបណ្ដាស់អាសន្នហើយគេពិនិត្យមើលថាបើសិនជាមានហេតុផលគ្រប់គ្រាន់ដែលដកវិញគេដកគេអត់ដឹងដកថ្ងៃណាទេប៉ុន្តែខ្ញុំគិតថាចាំសុំភ្លឺយៈទៅលោកត្រាំណាពងខ្លាច់ធ្លាក់ឆ្នោតផងណោះតតែចប់អាណត្តិទៅ
តទៅដូរគណៈបកសាធារណរដ្ឋឬក៏មានគណៈបកប្រជាធិបតេយ្យបានរឿងនេះប្រែប្រួលបើអត់ទេរឿងនេះវានៅដដែលតែយ៉ាងណាអានេះគឺជាចំណាត់ការរបស់សហរដ្ឋអាមេរិកហើយយើងចាំមើលតទៅទៀតហើយបងប្អូនប្រទេស75ហ្នឹងគឺកម្ពុជានិងអាស៊ានមានកម្ពុជាឡាវភូមានិងថៃហើយថ្ងៃនេះក្រសួងការបរទេសអាមេរិកចេញសេចក្តីថ្លែងការណ៍បញ្ជាក់ប្រាប់ថាការដែលផ្អាកវីសាហ្នឹងគឺផ្អាកតែវីសាសុំការងារទៅធ្វើនៅអាមេរិកតាមរយៈ Green Card និងវីសាប្រភេទធានាបងប្អូនក្រុមគ្រួសារគូដណ្ដឹងឪពុកម្ដាយអីមកនៅអាមេរិកទេក្រៅពីនោះមកលេងមកអីមករៀនអីហ្នឹងអត់ប៉ះពាល់ទេគេប៉ះពាល់តែមកនៅឬក៏មកមាន Green Card ធ្វើការអីអញ្ចឹងដូច្នេះហ្នឹងប៉ះពាល់មករយៈធំតែការសម្ភាសវីសាអីប្រហែលជាអាចនៅប្រព្រឹត្តអ្នកដែលធានាបងប្អូនក្រុមគ្រួសារអាចប្រព្រឹត្តទៅដូចធម្មតាគ្រាន់តែថាគេអត់ទាន់ចេញវីសាឲ្យយើងតែប៉ុណ្ណឹងអញ្ចឹងសម្ភាសអីហ្នឹងទៅធម្មតាសិនទៅបងប្អូនបើសិនជាគេហៅហើយបាទជាចុងក្រោយខ្ញុំមានព័ត៌មាន2ទៀត3ទៀតតែប្រហែលជាផ្សាយទាន់មិនទាន់ចាំខ្ញុំផ្សាយយប់ស្អែកតកតងនឹងរឿងមតិប្រជាពលរដ្ឋគឺរករឿងប្រជាពលរដ្ឋហាក់បីដូចជាអស់ការអត់ធន់ជាមួយនឹងខាងក្រសួងខាងយោធាដែររឿងលោកវិតកំសាននោះណាដែលទៅថ្លែងសារតវ៉ាលោកលេងនវត្រាឥឡូវនេះឃើញគេដោះស្រាយបានផ្ទះបានសំបែងបានប្លង់បានអីឲ្យគាត់ហើយឥឡូវមកមេគាត់ហ្នឹងតូមនិញចេញលិខិតក៏ហៅគាត់ឲ្យទៅផឹកតែខ្ញុំហៅថាផឹកតែចត់ចឹងចោះតាមពិតភាសាអ្នកស្រុកទេតាមពិតគេហៅទៅឲ្យបំភ្លឺរឿងការបង្ហោះសារតាមបណ្ដាញសង្គមក្នុងនាមជាយោធាជាអីចឹងប្រហែលជាខុសវិន័យខុសអីប៉ុន្តែហើយលោកវិតកំសាននេះបើលោកមិនបង្ហោះសារហ្នឹងក៏គ្មាននរណាជួយដោះស្រាយឲ្យលោកដែរអ្នកប្រជាពលរដ្ឋគេស្រែករាល់ថ្ងៃមិនដែលបានផលអីប៉ុណ្ណឹងអញ្ចឹងបានន័យថាលោកមានអធិបុលហើយបថុយប្រឋានដែរតែឥឡូវតែផឹកតែចត់ចាំមើលតែផឹកតែចត់ហើយហេងសុយមកវិញមានលិខិតសុំទោសទៀតអត់ព្រមជួយការពារកូនចៅឯងគឺនៅរកកោះរូតប្រហែលជាមេខាងលើហ្នឹងគេឲ្យកោះរូទៀតក៏មិនដឹងមើលធ្វើកគាត់តិចមើលហេតុអីទាហានអីក៏ប្រសេកប្រសាចម៉េះគេពងអន់ចិត្តទាហានអីអន់ចិត្តអារឿងថៃឆ្លៀនពៀនដែនអធិបតេយ្យយើងបានផងហាប់ស្លាប់ទាហានច្រើនផងឥឡូវមានទាហានមកហ៊ានតវ៉ារឿងដីធ្លីអីទៀតដូចរឿងជាន់រឿងឯណាដូច្នេះរឿងចង់គេហៅអាកមន់គម្រាមសัตว์ស្វាទេបងប្អូនចង់ប្រាប់ឲ្យទាហានដតីទៀតកុំការេការ៉ាកុំតវ៉ាអីព្រោះអីមើលតែគំរូលោកវិតកំសានគ្រាន់តែរឿងដីធ្លីសោះក៏គេហៅទៅផឹកតែចត់ដែរបាទរឿងនេះមិនមែនជារឿងល្អហ្មងទេបងប្អូនចង់បញ្ចប់គឺខ្ញុំមានរឿងតាក់ទងនឹងលោកត្រាំបានទទួលពានរង្វាន់ Nobel សន្តិភាពប៉ុន្តែមិនមែនពានរង្វាន់ Nobel សន្តិភាពដែលប្រគល់ឲ្យដោយគណៈកម្មការគេត្រឹមត្រូវនៅអឺរ៉ុបនោះទេគឺបានទទួលពានរង្វាន់ Nobel សន្តិភាពពីមេដឹកនាំបកប្រឆាំងវេណេស៊ុយឡាអ្នកស្រីដែលទទួលបានពានរង្វាន់ Nobel សន្តិភាពឥឡូវគាត់មកជួបលោកត្រាំនៅឯសេតវិមានហើយគាត់ប្រាប់ថាគាត់តាមពានរង្វាន់ដែលគេប្រគល់ឲ្យគាត់ស្របច្បាប់ហ្នឹងគួរតែឲ្យទៅលោកត្រាំទៅព្រោះខំប្រឹងជួយពង្រឹងប្រជាធិបតេយ្យនិងសិទ្ធិមនុស្សនៅវេណេស៊ុយឡាអីចឹងទៅហើយលោកត្រាំញញឹមខ្ជិបទទួលយកទៅដាក់ថានឹងសេតវិមានថាគេនឹងយកតាំងអាពានរង្វាន់ហ្នឹងដាក់នៅក្នុងសេតវិមានបងប្អូនខ្ញុំបើជាលោកត្រាំខ្ញុំលេបបញ្ចូលខ្ញុំនិយាយត្រង់បើតាជាប្រធានបណ្ដីរបស់ខ្ញុំមែនសហរដ្ឋអាមេរិកអស់ចាវាដូចថាយើងទៅពេលដែលយើងទៅទិញខ្សែក្រវ៉ាត់ខ្មៅប្រមាណដាន់ក៏ដោយយកមកពាក់យើងហើយយកដែរបានតែហាត់រៀនយកបានប្រឡងជាប់សោះយកមកព្យួរហ្នឹងថាតើយើងខ្លាយទៅជាអ្នកការ៉ាតេដូតៃខ្វាន់ដូអីដល់ជំនាញអីចឹងឬក៏យ៉ាងម៉េចយើងទៅទិញអីមួយដែលពីអាកន្លែងអាហាងជជុះមកមានឃើញសញ្ញាបត្រអីមួយដែលគេបោះចោលសោះហើយតែយើងយកមកហើយយើងគិតថាយើងបានរៀនជំនាញហ្នឹងមែនវាដូចថាខ្ញុំអត់យល់ដែរប៉ុន្តែយ៉ាងណាលោកត្រាំគាត់ពេញចិត្តនឹងទទួលយកបែបនេះហើយគាត់ខ្ញុំជឿថាភាពឆ្លាតវៃរបស់មេបកប្រឆាំងនៅវេណេស៊ុយឡានេះក្នុងការលួងចិត្តឲ្យលោកត្រាំជួយគាត់ដែរព្រោះអីពេលដែលដកលោកម៉ាឌូរ៉ូមកគឺអ្នកដែលជំនួសម៉ាឌូរ៉ូហ្នឹងគឺមានតែអ្នកស្រីបកប្រឆាំងនេះឯងប៉ុន្តែលោកត្រាំគាត់ថាអត់ទាន់ទេប៉ុន្តែនេះក៏ជាការត្រួសត្រាយផ្លូវឲ្យអ្នកស្រីកាន់តំណែងនៅណែនេះនឹងវេណេស៊ុយឡាជំនួសលោកម៉ាឌូរ៉ូដែរព្រោះអីមានអ្នកណាដែលអាចកាន់ប្រទេសនឹងបានមានតែបកប្រឆាំងហើយបកប្រឆាំងនេះលោកជួយច្រើនដែរហើយឥឡូវស្អំចិត្តលោកត្រាំដោយការប្រគល់ពានរង្វាន់ Nobel សន្តិភាពនឹងឲ្យយកទៅដាក់ទៅអត់អីទេអ្នកស្រីថាយកទៅប្រើទៅប៉ុន្តែគណៈកម្មការគេប្រាប់ថាអាពានរង្វាន់ហ្នឹងអត់អាចផ្ទេរបានទេតែយ៉ាងណាហើយរឿងនយោបាយបងប្អូនវាស្មុគស្មាញអញ្ចឹងណាតែលោកត្រាំគាត់ល្អមួយគឺគាត់អត់ចេះអៀនខ្មាស់នៅក្នុងការទទួលអានឹងដែរអញ្ចឹងទទួលទៅតែបើជួយវេណេស៊ុយឡាបានសិទ្ធិមនុស្សជាធិបតេយ្យទៀតគាត់សប្បាយចិត្តឲ្យគាត់ធ្វើទៅយ៉ាងហោចណាស់ក៏ប្រជាពលរដ្ឋវេណេស៊ុយឡាបានប្រជាធិបតេយ្យគេដែរបងខ្ញុំក៏មិនជាខ្វល់អីប្រហែលគ្រាន់តែថា
គេរិះគន់គាត់អញ្ចឹងបាទខ្ញុំអស់ឲ្យបងប្អូនខ្ញុំសូមស្លេះការផ្សាយរបស់ខ្ញុំត្រឹមប៉ុណ្ណេះសិនហើយយើងនឹងជួបគ្នានៅរាត្រីថ្ងៃស្អែកបន្តទៀតព័ត៌មានដែលខ្ញុំអត់បានផ្សាយយ៉ាងណាខ្ញុំនឹងផ្សាយបង្គ្រប់នៅយប់ស្អែកបាទសូមអរគុណរាត្រីសួស្តីបងប្អូននៅស្រុកខ្មែរអរុនសួស្តីបងប្អូននៅទីក្រុងឡុងប៊ិចរដ្ឋកាលីហ្វ័រញ៉ានិងទីផ្សេងទៀតបាទសូមជម្រាបលា